ទឹក9នាទីចាប់ផ្ដើម9 minutes start បាទ1ទឹក9នាទីចាប់ផ្ដើមគាត់ជាក្រៅ1ណែបារ៉ាស៊ីបាសេងត្រីមកគាត់គាត់ឆ្វេងមួយរបស់សេងត្រីជាឆ្វេងរបស់សេងត្រីបារ៉ាស៊ីញ៉េបារ៉ាស៊ីក៏គាត់មកពីប្រទេសអរ៉ុបអរញ៉េមួយទៀតបារ៉ាស៊ីតួស្រាប់របស់សេងត្រីបាឆ្វេងរបស់សេងត្រីពីជើងបាតានៀបពីរ៉ាស៊ីគាត់ឆ្វេងមួយទៀតចូលដៃរបស់រ៉ាស៊ីបាស្នាមរបស់រ៉ាស៊ីបាក់ឡាគាត់អរ៉ុបតួឆ្វេងរបស់សេងត្រីអរសេងត្រីជាក្រៅមួយទៀតគាត់ឆ្វេងមួយទៀតរបស់សេងត្រីអូយបាទឯណាកាក់សម្រាប់សេងត្រីគុណខ្មែរនៃការឆ្លងគុណខ្មែរដូនតាគាត់ឆ្វេងមួយទៀតរបស់សេងត្រីហេត្រាមួយរបស់សេងត្រីសេងត្រីគាត់ឆ្វេងក្រៅគាត់ឆ្វេងមួយទៀតរបស់សេងត្រីរ៉ាស៊ីគាត់ឆ្វេងសងវិញបាទអត់ទាន់ទៅណាទេឈាមជង្គង់បាត់ទៅហើយបាទសម្រាប់រ៉ាស៊ីខ្លាំងអត់ទៅបាទដាច់បាត់ទៅហើយនេះដាច់ភ្លើងបិទតែម្ដងបាញ់មិននេះវិញងឹតឈឹងបាទចាំមើលរូបភាពជឿជឿទៅបាញ់មិនទស្សនិកជនបាទណែចូលទស្សនាបាទកងរំពងនៅក្នុងស៊ីនយូម៉ាស៊ីនរជារបស់ស្ថានីយ៍ទូរទស្សន៍ថោត Full HD TV បាទពិតជាធ្វើបានល្អបាញ់មិនដៃល្អបាទសម្រាប់ក្លាកអរ៉ុកនេះបាទឆ្វេងគាត់ចូលឆ្វេង